អស់គ្នាស្វាគមន៍មកកាន់ជួបជុំខ្ញុំម្ដងទៀតហើយឥឡូវនេះខ្ញុំធ្វើតាមសំណុំពរងុំក្អមអីបានអានួយអស់ហើយបងប្អូនមើលធូបអីក៏ទឹកអស់ហើយវាត្រូវងាយហើយត្រូវទឹកសន្សើមហើយភ្លៀងទៀតប្រហែលថ្ងៃតាំងពីថ្ងៃ22មកបងប្អូនងុំអមថាឲ្យមកយកចូលហើយបានអស់សំខាន់អាសំខាន់ជំយកចូលឥឡូវយកចូលថាតាធ្វើហើយយកចូលទៅកប់ចាក់ហើយខ្ញុំអមរំចិត្តចេះពិតមែនឥឡូវមកតោះជា72ហើយមក1ជាងហើយបងប្អូនខ្ញុំរើចូលមិញរើចេញចង់និយាយថារើចេញមេកំពុងតែភ្លៀងហើយបងប្អូនខ្ញុំបាច់ញើសចោកតែម្ដងបាច់ញើសដៅខ្ញុំតែដៅបងប្អូនឃើញពីដានគេលៀបឆ្នាំហ្នឹងលៀបហើយដាក់ហើយតោះជាប្រហែលថ្ងៃ2ថ្ងៃថ្ងៃហ្នឹងពីសមអញថ្ងៃហ្នឹងវា2ថ្ងៃថ្ងៃហ្នឹងហើយបងប្អូនសបូស្កតមើលបងប្អូនមើលសិតតែស្មោចហើយស្ដីហើយខ្ញុំយកអាអាវខ្ញុំកេះមកសិតតាចិញ្ចក់ខ្ញុំមកតាក្លែងតាថាចិញ្ចក់វ៉ៃសបូអីខ្ញុំយកមកទុកក្នុងទីនឹងអស់ហើយ